ជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តជាទីគោរពស្រឡាញ់រាប់អានពីបងកង3ខេត្តស្ទឹងត្រែងព្រំដែនឡាវពុកម៉ែបងប្អូនប្រិយមិត្តបាទនឹកពុកម៉ែបងប្អូនប្រិយមិត្តណាស់បាទអញ្ចឹងរាត្រីនេះផ្ញើជូននៅចម្រៀងមួយបទច្រៀងមាត់ទទេអត់មានភ្លេងទេណាបងកងទឹកភ្នែកព្រោះខាន់ច្រៀងយូរហើយបទនេះបាទបងកងទឹកភ្នែកយំស្រែកញ៉ាពីរឿងកម្មអាសោបង្កងរួងរងទុកខាព្រួងរឿងស្នេហាដែលក្អែកជឿថាចិន្តាអ្នកស្មងកាយឃ្លាតត្រនំទាំងយមស្រណោះចោលបងកងរួងរងទុកទោសងាកំព្រៀងកាយខ្មៅកំសត់ហើកាត់នីសាយមងវែងក្នុងព្រៃពុំដែលស្គាល់អ្វីជាងទឹកនេត្រាអបសំពីកម្មយកទៅរៀបការអូលណែនអរានឹកស្ដាយហត្ថាធ្លាប់ធ្នមបងអោបងកងណាយំថ្លែងថ្លែងរឿងអាដិតខ្លាចជាលោហិតដិតជាប់បងកងកំឡាំងមាសប្រាក់វណ្ណៈទ្រព្យផងផ្ដាច់អូននឹងបងអើយព្រាត់ពីគ្នាបើរៀមនៅរួងរួងក្បែរទ្រូងអូនមកប្រែជាសូនរៀមថ្មិចភ្នែកស្លាប់ទាំងវេទនីទាំងភ្នែករៀមហមិនពេលនឹងទ្រីបើអូនរៀបការគុំភ្លេចសង្សារណាអូនណាអើយបាទអរគុណពុកម៉ែបងប្អូនបាទបាទអត់មានបទចម្រៀងបើកសម្រាប់ចាក់ផ្សាយអញ្ចឹងមានតែបងកង3ជំនួសលោកបើកសម្រាប់បាទជាងមាត់តាទេលេងអញ្ចឹងទៅណាពុកម៉ែបងប្អូនបាទអញ្ចឹងបើមានការខុសឆ្គងឬខុសចន្លោះត្រង់ណានោះសូមមេត្តាខន្តីអភ័យទោសបងផងណាបាទហើយបងកង3អរគុណណាបាទស្រឡាញ់
ពុកម៉ែបងប្អូនប្រិមិត្តដែលតែងតែខមមិនស្រឡាញ់គ្រប់គ្រងលោកបឺតសម្រាប់បងកង់3បាទបាទបងកង់3សូមបញ្ជាក់ថាលោកបឺតសម្រាប់រាល់ថ្ងៃនេះគឺគាត់វឹកហាត់កីឡាប្រដាល់នេះគឺដើម្បីសុខភាព